បងបងឃើញនេះក្រដាស50000ក្លែងក្លាយដូចខ្លាំងណាស់បងបងនេះអា 3D នេះវាចាំងហ្មងណាចាអញ្ចឹងហ៎បងបងអតិជនខ្ញុំគាត់នៅខេត្តគាត់បើកក្រដាសសាំងហើយរៀងយប់ឡើងដែរមានឡានមកចាក់សាំងហើយអ្នកលក់គាត់ទទួលហ្នឹងណាគឺបុគ្គលិកគាត់ហ្នឹងដូចថាយប់ឡើងគាត់រៀងមីមាំងអញ្ចឹងណាបងមកឃើញដូចមែនតើមានបោះពុំផ្សាយអីឆ្នាំណាអីរូបអីក្រដាស50000មានហត្ថលេខាអីអគ្គបេឡាទេសាភិបាលអីគឺថាអូដូចខ្លាំងណាស់បងអើយនិយាយមែននេះឥឡូវចរាចរណ៍លើទីផ្សារច្រើនមែនតើនេះហើយគាត់ចាប់បានមកណាគាត់ចាប់បានមកអ50ម៉ឺនណាបងហ្នឹងហើយហើយនិយាយរួមទៅគឺថាឥឡូវមនុស្សអីក៏មានដែរបងអើយខ្លាញ់បន្លំទាំងរួមឲ្យបុគ្គលិកគ្នាមានលុយណាសងអញ្ចឹងណាបងតែគាត់ក៏មនុស្សល្អដែរគាត់បានយកមកឲ្យខ្ញុំដើម្បីតេស្តកុំឲ្យអតិជនរបស់ខ្ញុំហ្នឹងគាត់អឺពិបាកក្នុងការភ័ន្តច្រឡំមើលឲ្យគាត់ឲ្យខ្ញុំនឹងថតវីដេអូផ្សព្វផ្សាយផងអញ្ចឹងណាតាក់ទងនឹងការចាប់លុយខ្លាយខ្លាយមានទាំងស្លាកលេខមានទាំងអីចាក់កាមេរ៉ាគឺចាប់បានទៀតហើយគាត់ផុសទៀតបងប្អូនប៉ុន្តែអត់អត់មកហ្មងនិយាយទៅចឹងបាទខ្ញុំថាមនុស្សឥឡូវអីក៏មានដែរបងអើយខ្លាយបន្លំគ្រប់មុខតែម្ដងអញ្ចឹងណាហើយបងប្អូនណាឥឡូវគឺថាដូចខ្ញុំនិយាយចឹងមិនថាក្លែងក្លាយដុល្លារមិនថាក្លែងក្លាយចរាចរណ៍លើទីផ្សារច្រើនហ្នឹងចឹងបងបងគួរតែប្រយ័ត្នហើយបងបងមានសិនរាប់លុយមួយគឺល្អមែនតើ។